សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីពិតជាខ្ជូតណាស់អូនជេនីក៏មិនទាន់បានមួយខែផងប្រែប្លែកគួរឲ្យខ្នាញ់ដល់ហើយជឿជាក់ថាពុកម៉ែបងប្អូនជាច្រើនបានទទួលជ្រាបដឹងហើយថាកាលពីថ្ងៃទី9ខែតុលាឆ្នាំ2020តើបកន្លងផុតទៅថ្មីថ្មី តារាចម្រៀងស៊ូវីសាបានសម្រាលកូនស្រីរបស់ខ្លួនដោយជោគជ័យហើយមើលទៅមុខជានីពិតជាគួរឲ្យក្រឹតខ្លាំងណាស់ពិសេសមានសក់ច្រើនដល់ហើយដូចមនុស្សធំអញ្ចឹងដោយឡែកគេក៏បានឃើញសាច់ញាតិបងប្អូនមិត្តភក្តិនិងមិត្តរួមអាជីពជាច្រើនបានមកសួរសុខទុក្ខវីសានិងកូនស្រីម្នាក់នេះដល់មន្ទីរពេទ្យប្រកបដោយក្តីសង្ឃក្តីរីករាយហាក់ដូចជាក្រុមគ្រួសារតែមួយអញ្ចឹង លុះដល់ថ្ងៃទី16ខែតុលាឆ្នាំ2020នេះស៊ូវីសានិងស្វាមីជាមួយនឹងកូនស្រីសំណប់ចិនដែលទៅកើតនេះបានត្រឡប់មកដល់ផ្ទះរបស់ខ្លួនវិញហើយមើលទៅទាំងម្ដាយនិងកូនមានសុខភាពល្អខ្លាំងណាស់យ៉ាងណាមិញនៅមុននេះបន្តិចនាម៉ោងជាង8ថ្ងៃទី24ខែតុលាឆ្នាំ2020 ស៊ូវីសាបានបង្ហោះរូបភាពជាច្រើនសន្លឹកជាមួយនឹងកូនស្រីរបស់ខ្លួននិងភ្ជាប់សារខ្លីមួយថាបងប្អូនថាមើលអូនជេនីមានអាយុប៉ុន្មានថ្ងៃហើយតែមើលទៅអូនដូចក្រមុំអញ្ចឹងសំខាន់មើលសក់អូនផងតិចទៀតម៉ាក់ម៉ាក់ចាប់ចង់ទីតុយឲ្យបានហើយបើសក់ក្រាស់ម្លឹងម្លឹងនោះមុខអូនជេនីអាក្រក់ណាស់គួរឲ្យស្អំរាត្រីសួស្តីអ៊ំពូមីង ដោយឡែកក្រោយឃើញភ្លាមអ្នកប្រើប្រាស់ក្នុងបណ្ដាញសង្គម Facebook ជាច្រើនលាន់មកថាមុខដូចបងស្រីវីសាណាស់អ្នកខ្លះក៏បាននិយាយថាមុខគូឲ្យខ្នាញ់ណាស់ព្រមទាំងនៅមានពាក្យពេចន៍សរសើរជាច្រើនទៀតដល់កូនស្រីតារាចម្រៀងរូបនេះចាទើបតែកើតបានប៉ុន្មានថ្ងៃទេប៉ុន្តែកូនស្រីស៊ូវីសាពិតជាកាន់តែខ្ជូនមើលហើយគូឲ្យខ្នាញ់មែនទែន ជាពិសេសសក់តែម្ដងទៅតែអាយុប៉ុណ្ណេះប៉ុន្តែសក់លឹងក្រាចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបាញ់ចេញមតិម្នាក់មួយចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា